ិជ្ជាតកសាធារណៈស្វាមតកសាធារណៈដំណរោអីចដាយុនប្រកាន់ដៃចដាសិទ្ធិកលៃសាធារណៈយកប្រកាន់ណាប៉ះគាត់ហើយចាំដៃត្រូវតែស្អាតបន្ទាប់ពីប៉ះគាត់ទីទីអីគេឆោឲ្យឆ្ងាយឆោឆ្ងាយឲ្យឆ្ងាយលើសពី1ម៉ែត្រកុំលៀតគេណាលើសពី1ម៉ែត្រដាក់ទៅចាំបានអណត្តិទី2ចំណុចទី3ជាវាយកដៃនេះទៅប៉ះអបមាត់ប៉ះក្រមោប៉ះអីប្រសិនបើដៃមកណាទី4អីទៀតណាទី4ប៉ះប៉ះតែមកបើសិនជាគាត់ដល់បកដល់ហើយអញ្ចឹងស្មាក់ពេលឯងត្រឹមត្រូវអូគាត់មានរបៀបពេលកណ្ដាលពេលឯងគាត់អាចទុករបៀបម៉េចពេលពីម៉េចណារឿងអនាម័យផ្លូវសង្ហើមពាក្យអនាម័យផ្លូវសង្ហើមគេនិយាយថាណាអត់មែនដោតតែទៅលើទីទេរបៀប5ប្រសិនបើខ្ញុំអត់សុខខ្លួនខ្ញុំទៅជាជិះបាល់កាយខ្លួនតាំងច្រមុះសូមអត់ស្ទេហូស្ទេហូមិនតែធ្វើជាហើយអត់មានឆ្នាំឯងមានឆ្នាំរបស់មុខគាត់ដាក់ថាស្ទេហូស្ទេហូមានតែថានៅសម្រាប់ផ្ទះឲ្យប្រសិនជាសម្រាប់ណាចាប់តែមានបញ្ហាមានរោគសញ្ញាអីសង្ស័យសូមឲ្យតាក់តងជាមួយមន្ត្រីពេទ្យឬក៏តាក់តងតាមប្រព័ន្ធទូរស័ព្ទទី6អីគេស្វែងរកព័ត៌មានណាព័ត៌មានណាតែជាក់លាក់ទុកឲ្យយកព័ត៌មានតាមទៅសុខភាពយល់បានព្រោះអាក្រក់នោះអាចខ្លាំងខ្លាំងតាមព័ត៌មានជាក់លាក់គឺសុខឲ្យមើលព័ត៌មានរបស់ក្រសួងសុខាភិបាលហើយរឿងបើកព័ត៌មានរបស់ទីសាធារណៈខេត្តបាត់ដំបងទាំងច្បាស់និយមនៃនិយមនៃនេះគឺជានិយមនៃចុងក្រោយគេហើយក៏ស្រួលគេតែប្រមាណថ្ងៃទី10ខែទី2ឆ្នាំ2020តិចទៀតអាចមានការផ្លាស់ប្ដូរអីយើងចាំមើលទាំងអស់គ្នាប៉ុន្តែនេះគឺចុងក្រោយនិយមន័យករណីសង្ស័យជំងឺ COVID-19 ទី1គឺមានរោគសញ្ញាណាមួយណាអត់មានរោគសញ្ញាអត់រោគសញ្ញាណាមួយក្តៅខ្លួនខកខ្លួនជាតិស្ករមានបោកប្របាក់ក្នុងការសម្រាករួមជាមួយគាត់រួមជាមួយប្រវត្តិនៃការធ្វើដំណើរឬស្នាក់នៅរឿងស្នាក់នៅទៅក្រៅពីប្រទេសកម្ពុជាហើយបានដាក់ហើយបានដាក់ដោយសារពេលនោះប្រទេសកម្ពុជាអត់ទាន់ឃើញមានការឆ្លងដែរថៃមានអត់មានម៉ាឡេស៊ីមានអត់មានឥណ្ឌូនេស៊ីមានអត់មានហ្វីលីពីនមានអត់មានអឺរ៉ុបមានអត់មាន
អញ្ចឹងក្រៅពីប្រទេសកម្ពុជាតើតាមណាក៏ធ្លាប់ទៅក៏ធ្លាប់មកវិញហើយក្នុងរយៈពេលថ្មីថ្មីនេះគឺវាចូលទៅក្នុងនិយមន័យនេះដែលឃើញតាម Facebook ទេគេជេរពេទ្យជេរអីគេថាប្រកាសដៃថ្ងៃណាហ៊ានសម្បោកាសាយទៅពេទ្យដើម្បីគេមើលកំហាឆ្លាក់ COVID-19 ទៅដល់ពេទ្យទៅសុំពេទ្យមើលកំហាពេទ្យអត់ទៅដល់តោះតែនិយាយមិនចេះធ្វើទេបងណាតើតែចូលសង្កាត់នៃសង្ស័យនេះបានធ្វើអត់ចាប់បសម្នាក់ទៅសង្កើទៅម្នាក់សង្កើមកដាច់ខ្យល់យល់បានហើយបានចឹងមកកូនថ្ងៃនេះមានតែនៅក្នុងពេលទេដែលថាខ្លួនមន្ទីរវិសោធន៍នេះទៅរកសបាយរត់ទៅរកមន្ទីរវិសោធន៍បាត់ទៅក៏អាចធ្វើបានដែរអញ្ចឹងរាល់កំហាទៅបានពីកំពង់ផតណាទី1ទុកបានតែ7ម៉ោងហើយអត់អញ្ចឹងគ្រាន់តែយើងធ្វើសម្ដៅសម្បត្តិពណ៌ទៅដល់ក្រុមពេញម៉ោងណានេះកែជួយណាយ៉ាងតិច5ម៉ោងយ៉ាងតិច5ម៉ោងណាអញ្ចឹងកំហាទាំងចូលព្រៀងទី2កន្លែងធ្វើមានរបួសថាបើនេះមានតាមកន្លែងអត់បាត់បាត់ណាអញ្ចឹងមិនមែនទេតែខ្ញុំសង្ស័យទុកសុំធ្វើលើធ្វើខ្ញុំនោះតលប្រែណាពីខ្ញុំឆ្ងាយថាជាកាក់ហើយសង្ស័យថាធ្វើមិនបានទេបាទ